រដូវកាលទេតគឺមកដល់បងប្អូនការថែទាំកៅស៊ូនៅរដូវកាលទេតដើម្បីព្យាបាលលំហូរជ័រដើមដែលមានបញ្ហាដាច់ទឹកជ័រដើមដែលគាំងជ័រឲ្យចេញជ័រឡើងវិញសម្រាប់បច្ចេកទេសនៃការថែទាំយើងប្រើប្រាស់កាន់តស៊ីសម្រាប់បាញ់លាងដើមសម្អាតដើមលាងមេរោគនៅលើដើមប្រសិទ្ធភាពគុណភាពកាន់តស៊ីឯកទេសនៅលើដំណាំកៅស៊ូតែម្ដងប្រើប្រាស់នៅលើដំណាំកៅស៊ូមានរយៈពេលជាច្រើនឆ្នាំមកហើយបងប្អូនឥឡូវយើងកំពុងតែបន្ថែមភាសាការដឹកជញ្ជូននៅជើងនេះអតិថិជនរបស់យើងកំងច្រើនច្រើន មក pick up ហ្នឹងដាក់អត់ចង់គ្រាន់គ្នាទេបងប្អូនយើងដាក់បានចំនួនតែជាង50កេសទេឥឡូវយើងកំពុងតែរៀបចំគោលដៅរបស់យើងចេញដំណើរទៅនៅថ្ងៃនេះគឺទៅកាន់ទឹកដីខេត្តស្ទឹងត្រែងខេត្តព្រះវិហារខេត្តឧត្តរមានជ័យបងប្អូនចំនួន3ខេត្តដែលយើងត្រូវទៅកាន់គោលដៅដើម្បីជួបអតិថិជនរបស់យើងឥឡូវនេះខែ2ថ្ងៃទី3ឆ្នាំ2026ជាក់ស្ដែងអតិថិជនរបស់ក្រុមហ៊ុន VKSN គ្រប់កន្លែងទាំងអស់តាក់ទងជាមួយនឹងបញ្ហាគឺយើងយកចិត្តទុកដាក់មែនទែនដើម្បីប្រឹក្សាជូនពុកម៉ែបងប្អូនដែលមានបញ្ហាលើដំណាំកៅស៊ូអញ្ចឹងបងប្អូនមានបញ្ហាផ្សេងផ្សេងៗបងប្អូនអាចប្រឹក្សាជាមួយនឹងក្រុមការងារបច្ចេកទេសដើម្បីឲ្យក្រុមការងារយើងដោះស្រាយជូននៅបញ្ហារបស់ពុកម៉ែបងប្អូនដើម្បីឲ្យបានផលលើដំណាំគ្រប់គ្រប់គ្នាចូលរួមជាមួយវិជាកសិករដើម្បីអភិវឌ្ឍកសិកម្មកម្ពុជា។